ជនជាតិវៀតណាម46នាក់ចេញពីកម្ពុជាក្រោយលួចស្នាក់នៅនិងធ្វើការខុសច្បាប់ប្រមត្តទរទស្សនិកជនយ៉ាងហោចណាស់ជនជាតិវៀតណាមប្រុសស្រីចំនួន46នាក់ត្រូវបានអាជ្ញាធរកម្ពុជាបណ្តេញចេញពីប្រទេសក្រោយលួចស្នាក់នៅនិងធ្វើការងារខុសច្បាប់នេះបើតាមការឲ្យដឹងពីអគ្គនាយកដ្ឋានអន្តោប្រវេសន៍នាព្រឹកថ្ងៃទី7ខែតុលាឆ្នាំ2024ប្រតិបត្តិការនេះធ្វើឡើងកាលពីថ្ងៃទី6ខែតុលាឆ្នាំ2024តបតាមអនុសាសន៍លោកឧបនាយករដ្ឋមន្ត្រីអភិសន្តិបណ្ឌិតសុសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយនាយកដ្ឋានស៊ើបអង្កេតនិងអនុវត្តនីតិវិធីធ្វើការបណ្តេញជនជាតិវៀតណាមសរុបចំនួន46នាក់ក្នុងនោះស្រី16នាក់ចេញពីប្រទេសកម្ពុជាតាមនគរបាលច្រកទ្វារព្រំដែនអន្តរជាតិព្រែកចាក់ខេត្តកំពតបន្ទាប់ពីស្នងការដ្ឋាននគរបាលខេត្តកំពតនៃអគ្គស្នងការដ្ឋាននគរបាលជាតិចាប់ខ្លួនបាននិងបរោះ4នាក់ផ្សេងទៀតពាក់ព័ន្ធករណីលួចស្នាក់នៅនិងធ្វើការងារខុសច្បាប់គឺគ្មានលិខិតឆ្លងដែនដែលទទួលពីស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុនៃអគ្គស្នងការដ្ឋាននគរបាលជាតិប្រកលជូនសូមជម្រាបថាគិតចាប់តាំងពីបង្កើតអគ្គនាយកដ្ឋានអន្តោប្រវេសន៍ឆ្នាំ2014មកដល់ថ្ងៃទី24ខែធ្នូឆ្នាំ2023អាជ្ញាធរកម្ពុជាបានបណ្តេញចេញជនបរទេសខុសច្បាប់ចំនួន 27,738 នាក់លើ107សញ្ជាតិដែលជនបរទេសដែលកំពុងជាប់ឃុំក្នុងពន្ធនាគារនៅទូទាំងប្រទេសវិញគិតត្រឹមខែធ្នូឆ្នាំ2023ដូចគ្នាគឺមានសរុបចំនួន2,246នាក់